ជំរាបសួរដល់ទីម៉ែបងប្អូនដែលរៀនផ្នែកការចិញ្ចឹមមាន់ហើយយើងត្រូវជួយអំពីកណ្ដិកាដាក់អំពីការចិញ្ចឹមមាន់យើងត្រូវរៀនអំពីការធ្វើចំណីមាន់ដើម្បីកាត់បន្ថយនៃការចំណាយនិងការចំណាយប្រាក់ដើម្បីទិញចំណីផ្សេងផ្សេងអញ្ចឹងយើងត្រូវរៀនអំពីការធ្វើចំណីមាន់តើចំណីមាន់នេះគឺធ្វើអំពីអ្វីខ្លះដើម្បីឲ្យមាន់នេះលះធំធាត់លះបានធំធាត់លះបានលក់ហើយជាមាន់ស្រែយើងសុទ្ធសឹកតាមដើមអញ្ចឹងយើងត្រូវបង្ហាញអំពីខ្លះបាទនេះគឺជាចំណីមាន់អ្នកដែលចំណៃមាត់នឹងយើងធ្វើអំពីពីវៃបងប្អូននឹងឃើញទៅទៀតនេះដើមអាសូឡាណាតាមអាសូឡាមាត់យើងចំណាចិញ្ចឹមដើម្បីយើងឲ្យចំណៃយើងកាត់បន្ថយណាហើយដើមអាសូឡានេះគឺយើងយកពីមកងាយជាមួយនឹងកន្ទក់ឬក៏បាយណាហើយដើមអាសូឡានេះគឺមានផលប្រយោជន៍យ៉ាងម៉េចណានេះគឺជាដើមអាសូឡាហើយដាក់អាសនៈនេះវាមានផលប្រយោជន៍ខ្លះចំពោះសត្វមាន់ហើយឲ្យសត្វមាន់នេះលះធំលូតលាស់បានដាក់អាសនៈបាទដាក់អាសនៈនេះទី1នេះទី1ដាក់នេះគឺមានប្រូតេអ៊ីនច្រើនណារហូតដល់27ទៅ30%ពីប្រូតេអ៊ីនច្រើនតបមកគឺកាត់បន្ថយចំណាយច្រើនណាយើងគ្រាន់តែយកដាក់អាសាឡានេះយកទៅឲ្យមាន់ឬក៏ទាឬក៏គូយើងគ្រាន់តែដួសវាពីក្នុងទឹកមកយើងដាំវាលក្ខណៈទឹកយើងដាក់ទឹកទៅណាលក្ខណៈកស៊ូដាក់លក្ខណៈកស៊ូទៅយើងបូមទឹកដាក់ឬក៏យើងដាក់ទឹកទៅចំនួន2ទឹកពុះវាតាមស្តង់ដារដាំដាក់អាសាឡានេះគឺទៅទឹក4ម៉ែត្រទៅដល់8ម៉ែត្រហើយដាក់អសាឡានឹងហើយយើងដាក់ជីវាគឺជីវាមានស្រួលទេបងប្អូនគឺអាចគូស្ងួតនឹង10គីឡូហើយស្ករមួយចំនួន2ខាំណាយើងកាត់បន្ថយបានច្រើនហើយយើងអាចរកប្រាក់ចំណូលបានច្រើនពីការចិញ្ចឹមមាន់ឬក៏ការលក់ដាក់អសាឡាជាដាក់ដាក់បងប្អូនគាត់ត្រូវការបាក់ទិញដាក់អសាឡាយកទៅឲ្យមាន់យកទៅឬក៏យកទៅដាំបណ្ដក់មកដាំបន្តអីហ្នឹងយើងអាចលក់ឲ្យគាត់បានយើងអាចរកប្រាក់ចំណូលពីដាំអាសនាក៏បានដែរបងប្អូនហើយដាំហ្នឹងគឺស្រួលយើងដួសវាមកលើជាមួយកន្ទក់ឲ្យបានដើម្បីឲ្យមាន់មកស៊ីអាចបានធំធាត់ពីលក់លឿនណាហើយចាំមាន់បាច់ថតជិតមាន់ស្រែមាន់វាត្រូវការចំណីដែលលក្ខណៈបន្លែដើម្បីជួយឲ្យមាន់នឹងតម្ដៅរីកលូតលាស់បានលឿនណារយៈពេលត្រឹមតែ3ខែយើងអាចបានលក់ណា3ខែវាអាចឡើងដល់1មួយក្បាលគឺឡើង1គីឡូ6ខាំឬ1គីឡូទៅ8ខាំតាមហ្នឹងណាស
្រួលទេដែលមិនអាចរកបានហើយបានតាក់ទៅឬក៏ comment តាម YouTube នឹង YouTube ដែលខ្ញុំបានបង្ហោះហ្នឹងណាហើយអរគុណច្រើនចំពោះបងប្អូនដែលបានមើលវីដេអូរបស់ខ្ញុំកុំភ្លេច like និងជួយ subscribe ដើម្បីយើងដឹងពីការចិញ្ចឹមមនុស្សអស់គ្នាបានអរគុណច្រើនលោកលី